ែវាជាសិទ្ធិរបស់យើងខ្ញុំហើយលុយនេះលុយបានមកពីលុយលោកអាឆាពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀននៅប្រទេសអូស្ត្រាលីហ្នឹងលោកអញ្ញាមានការឆ្លើយតបយ៉ាងម៉េចដែរលោកអញ្ញាបាទមានលោកចង់ដឹងថាលោកតាតងទៅស្ថានទូតអូស្ត្រាលីស្ថានទូតអូស្ត្រាលីគឺគេដឹងច្បាស់ណាស់តែខ្ញុំគ្មានពាក្យអីដែរនិយាយជាមួយលោកទេតែលើលោកតែដឹងថាបើសិនជាស្ថានទូតអូស្ត្រាលីនៅប្រទេសឆែកតែរឿងអីដែលខ្ញុំចេញចូលអូស្ត្រាលីរហងៃហ្នឹងគឺអាណាគេខត់ខ្ញុំប៉ុណ្ណឹងរឿងជាមួយខ្ញុំជារឿងធម្មតាទេខ្ញុំមិនជាក្បាលអីទេតែលើលោកឯងគិតថាបើសិនជាខ្ញុំពាក់ព័ន្ធនឹងគ្រឿងញៀនតែខ្ញុំអង្គុយនៅស្អីនៅតាមបានតែវាជាសិទ្ធិរបស់យើងខ្ញុំហើយលុយនេះលុយបានមកពីលុយលោកអាឆាអញ្ញាធមមានសមត្ថកិច្ចអូស្ត្រាលីមានគម្រោងចាប់ឃាត់ខ្លួនលោកហ៊ុនតូនៅទីក្រុងមែលប៊នប៉ុន្តែអខានមិនបានធ្វើទៅវិញបន្ទាប់ពីស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជាមិនព្រមចេញទឹកថាការតែវាជាសិទ្ធិរបស់យើងខ្ញុំហើយលុយនេះលុយបានមកពីលុយលោកអាឆាតែវាជាសិទ្ធិរបស់យើងខ្ញុំហើយលុយនេះលុយបានមកពីលុយលោកអាឆា